លំអរកាយគោរពជម្រាបសួរពុកម៉ែបងប្អូនអរគ្នាជាពិសេសសិស្សានុសិស្សដែលមានបញ្ហាក្នុងការថតរូបភាពលើឯកសារអញ្ចឹងណាអត់សូវច្បាស់អញ្ចឹងខ្ញុំណែនាំឧបករណ៍មួយដែលមានឈ្មោះថា CamScanner បាទអញ្ចឹងគាត់ណាយើង download វាមកប៉ុន្តែនៅទីនេះខ្ញុំបានដំឡើងវារួចរាល់ហើយអញ្ចឹងទាំងអស់ទាំងអស់គ្នាគាត់វាយឈ្មោះហ្នឹងទៅដាក់ CamScanner ហើយរូបប្រភេទអញ្ចឹងតែនៅទីខ្ញុំ update បាទហើយចាំបន្តិចសិន update ពេញរួចហើយខ្ញុំចុច open រួចហើយខ្ញុំនឹងប្រាប់ថាឧបករណ៍ហ្នឹង scan យ៉ាងម៉េចបាទចាំតិចបាទអញ្ចឹងនេះរួចរាល់ហើយយើង open មកបាទបន្ទាប់ពី open រួចហើយរងចាំបន្តិចបាទនេះគឺមានអឺ app មួយនេះវាទាមទារលុយដែរបើសិនជាយើងចង់បង់ឲ្យវាវានឹងផ្ដល់នៅមុខងារសំខាន់សំខាន់ជាច្រើនផ្សេងទៀតអញ្ចឹងយើងមិនបាច់ទេយើងធ្វើតែសាមញ្ញសាមញ្ញទៅអញ្ចឹងនេះអឺអាមួយនេះគឺ smart scan អញ្ចឹងយើងចុចលើហ្នឹងគឺ scan រាល់យើងចុចមួយហ្នឹងគឺវាទៅដល់កាមេរ៉ាហើយយើងកាត់វាកាត់ជ្រុងឲ្យស្រេចអញ្ចឹងណាអញ្ចឹងមួយនេះគឺជា scan ជា file DPS អាមួយនេះយើងអាចនិយាយថាវា scan ទៅជារូបថតឬក៏ពេលខ្លះយើងត្រូវការបញ្ចូលរូបថតនៅក្នុងនឹងរូបថតយើងថតស្រេចប៉ុន្តែយើងត្រូវការ scan យើងចុចមួយនេះបាទហើយក៏មានឯកសារ file អីចឹងវាមានស្រេចយើងចុច scan នៅលើនេះបាទឬក៏នៅត្រង់នេះវិញគឺតាក់ទងទៅនឹងអត្តសញ្ញាណប័ណ្ណឬកាតផ្សេងផ្សេងយើង scan នៅលើហ្នឹងទៅបាទហើយមួយនេះគឺតាក់ទងទៅនឹងអត្ថបទអីយើង scan យកតែតួអក្សរមកណាហើយនៅត្រង់នេះគឺយើងប្រើឲ្យ AI សម្រាប់ដោះស្រាយឲ្យមួយនេះគឺតាក់ទងទៅនឹងបញ្ហាទាំងអស់បាទវាមានមធ្យោបាយច្រើនផ្សេងផ្សេងទៀតអញ្ចឹងទាំងអស់គ្នារៀនប្រើប្រាស់បាទនៅខាងក្រោមនេះក៏មានការ scan បែបអឺ QR code ដែរហើយនៅត្រង់នេះគឺការឆាតបែប AI អញ្ចឹងទៅបាទអញ្ចឹងមានច្រើនអញ្ចឹងអ្នកនរគ្នាដំឡើងមករួចហើយទាំងអស់គ្នាអាចអឺអនុវត្តរៀនប្រើប្រាស់វាមានប្រយោជន៍សម្រាប់អ្នកនរគ្នាក្នុងការរៀបចំឯកសារផ្សេងផ្សេងឲ្យវាមានលក្ខណៈច្បាស់លាស់ល្អបាទនេះបើចុច home មកគឺមកកន្លែងដើមវិញហើយត្រង់នេះចុច home មកនេះជាប្រភេទឯកសារដែលខ្ញុំបាន scan ទុកដាក់នៅក្នុងទូរស័ព្ទរបស់ខ្ញុំបាទវាពេលខ្លះវាផ្សាយពាណិជ្ជកម្មបន្តិចអានេះគេវាកំពុងតែបញ្យលយើងបញ្យលជើងពីរបៀបប្រើវាហើយចុច OK មកនេះនេះគឺជាឯកសារដែលខ្ញុំបាន scan គឺចេញមកលក្ខណៈច្បាស់ហើយនៅត្រង់នេះយើងអាចថែមឈ្មោះយើងចុចលើនឹងមួយមកគឺវាកំណត់ឈ្មោះឯកសារនឹងងាយស្រួលរកបាទហើយប្រអប់4ជ្រុងនេះទៀតយើងអាចថែមតទៀតបានណាយើងអាចត្រូវការថែមអឺមេរៀនឬក៏ឯកសារផ្សេងផ្សេងទៀតបានរហូតដល់ជាដូចជា50សន្លឹកបាទអញ្ចឹងប៉ុណ្ណឹងអឺនៅត្រង់នេះគឺ scan នៅលើកាមេរ៉ាតែពេលដែលចូលប្រើដំបូងគឺវាសួរយើងសួរថាអនុញ្ញាតឲ្យប្រើកាមេរ៉ានឹងបានអត់បើសិនជាចុចមួយនេះគឺបានន័យថានេះខាងក្រោមគេបំផុតនេះណាបានន័យថាអត់អនុញ្ញាតទេបើសិនជាចុច only this time បានន័យថាប្រើតែម្ដងហ្នឹងទេលើក្រោយចូលមកគឺត្រូវសួរទៀតឬក៏បើចុចអឺមួយនេះគឺបានន័យថាតែចូលប្រើកម្មវិធីមួយហ្នឹងគឺវាមិនបាច់អឺសួរនាំទៀតទេអញ្ចឹងចុចអានេះមកមកដល់ត្រង់នេះអើរូបកាបូបឃើញទេរូបកាបូបលុយអញ្ចឹងវាកាត់តម្រឹមឲ្យយើងស្អាតតែម្ដងត្រូវការតែពលឺមកវាច្បាស់តែម្ដងអញ្ចឹងរួចហើយវាកំពុង scan ទៅហើយបាទ scan ដល់ចាំឲ្យសន្ទុះបាទនេះគឺវាឲ្យពណ៌ច្បាស់តម្រឹមកេមស្មើហើយនៅត្រង់នេះយើងអាចដំតម្រែតម្រូវឈ្មោះទៅតាមតម្រូវការរបស់យើងការតម្រូវឈ្មោះហ្នឹងគឺធ្វើឲ្យយើងងាយស្រួលចំណាំរហើយនៅត្រង់នេះយើងចុច add មកបាទ add បានន័យថាដាក់បន្ថែមទៀតណាតែអត់ត្រូវការថែមទៀតទេប៉ុណ្ណឹងហើយនៅទីនេះវាមានមុខងារផ្សេងផ្សេងទៀតត្រង់នេះគេហៅថា original យកពណ៌ធម្មជាតិឬក៏បន្ថែមពលឺបាទឬក៏កែរូបនឹងឲ្យវាមើលទៅរឹតតែច្បាស់ឬក៏អឺបើមធ្យោបាយផ្សេងផ្សេងទៀតវាសុទ្ធតែនេះសញ្ញានេះគឺសុទ្ធតែត្រូវបង់លុយឬក៏ BW នេះគឺបានន័យថាសហើយនឹងខ្មៅហ្នឹងចេញមកពណ៌សហើយនឹងខ្មៅវា ឬក៏ echo នេះវាលក្ខណៈឆ្លោះពណ៌ច្បាស់ចឹងទៅឬក៏ grayscale នេះគឺរឿងពណ៌ប្រផេះឬក៏ invert ចេះបាទចេញមករូបភាពបែប fill បែប fill បាទអញ្ចឹងអឺរួចរាល់ហើយដល់ពេលដែលរួចរាល់ហើយអូនៅចំណុចផ្សេងផ្សេងទៀតតកតងទៅនឹងមួយនេះ retake នេះគឺការថតឡើងវិញហើយអានេះគឺត្រឡប់ left ត្រឡប់ទៅឆ្វេងត្រឡប់ទៅស្ដាំអីចឹងណាត្រឡប់ទៅឆ្វេងរហូតហើយ OK ត្រឡប់ចុះឡើងអញ្ចឹងហើយនៅត្រង់នេះ crop នេះគឺបានន័យថាកាត់តម្រឹមអញ្ចឹងយើងអាចតម្រឹមថែមទាញតម្រឹមថែមឲ្យស្មើសាច់ចឹងណាដាក់មកអញ្ចឹងមកបាទដាក់ស្មើសាច់ចឹងណាបាទពេលរួចរាល់ហើយយើងចុចអឺរួចរាល់ទៅឬក៏ត្រូវការទាញយកអក្សរយើងទាញយកអក្សរឬក៏ត្រូវការពេលខ្លះគេសញ្ញេនៅលើហ្នឹងតែសញ្ញេហ្នឹងដូចជាអត់ជាប់អីហ្នឹងឬក៏នេះការសញ្ញេលើហ្នឹងចឹងដែរ OK អូនេះកន្លែងនេះគឺយើងអាចសញ្ញេលើនឹងបានណាចឹង done ទៅ got it បាទហើយ scan ជាប់ហើយប៉ុន្តែនៅទីនេះដោយសារតែផ្ទៃខាងក្រោយហ្នឹងគឺវាមានពណ៌នេះយើងអាចថែមបដូរពណ៌ថែមពណ៌អីបានចឹងណាបាទវាជួយបានច្រើនសម្រាប់បងប្អូនទាំងអស់គ្នាបាទហើយចុច OK ហ្នឹងដែរបាទប៉ុន្តែនៅទីនេះគឺដោយសារតែការ scan នេះអាការសញ្ញេនេះគឺវាទៀមទាបងប្រាក់អញ្ចឹងអត់អាចធ្វើបានលុបចោលឬក៏ដាក់ថ្ងៃទីដាក់ថ្ងៃទីមិនដឹងថាយ៉ាងម៉េចដែរចាំមើលជាប់ឬក៏អត់បាទជាប់ដូចគ្នាជាប់ដូចគ្នាអញ្ចឹងវាឲ្យយើង free អញ្ចឹងមិនបាច់ដាក់ទេហើយចុចបាទជាប់ថ្ងៃទីហើយគឺវាឲ្យយើងបង់លុយតែនៅទីនេះដូចជាបាទខ្វែងចោលយើងចុចមកខាងនេះវិញបាទរួចហើយយើងចុច save នេះបាទអញ្ចឹងយើងចុច give up ត្រង់នេះទៅដើម្បីកុំឲ្យវាទាលុយយើងបាទអញ្ចឹងនេះគឺជាមធ្យោបាយមួយនៅក្នុងការប្រើប្រាស់ហើយបើមិនច្បាស់ត្រង់ណាសូមមើលវីដេអូនឹងឲ្យច្រើនដងទៅពីព្រោះនៅទីនេះខ្ញុំនិយាយរៀងយូរបន្តិចដែរ7 8នាទីទៅ10នាទីដែរបាទតកតងទៅនឹងការយករូបភាពបាទខ្ញុំចុចលើរូបយករូបភាពមកហើយ OK រួចហើយខ្ញុំចុចលើរូបនេះមួយហើយនេះមួយបាទខ្ញុំចុចលើនេះមួយបន្តមកទៀត select ហើយ import ទៅបាទវានឹង scan រូបហ្នឹងហើយយើងអាចកាត់តម្រឹមតម្រូវអីទៅតាមចិត្តចឹងទៅបាទនេះគឺជាមធ្យោបាយនៅក្នុងការ scan ហ្នឹងចុច save ដូចគ្នាបាទហើយបើយើងចង់ថែមរូបផ្សេងផ្សេងទៀតទៅក្នុង blog ហ្នឹងហើយដាក់ឈ្មោះវាយើងអាចចុចលើ app នេះទៀតមកបាទអញ្ចឹងវីដេអូហ្នឹងវែងតិចណារយៈពេល8នាទីជាចំណេះដឹងទាក់ទងទៅនឹងការប្រើ scanner ហ្នឹងអរគុណច្រើនសូមជម្រាបលា។